បងប្អូនថ្ងៃនេះមកលេងចកាស្ពៃបងចដូនមួយទៀតបងប្អូនហើយនេះក៏ដាំនៅមាត់អាងក៏ពេញពួយយើងបងប្អូនហើយស្ពៃនេះក៏ដាំជាងកន្លះខែបងប្អូនស្ពៃនេះហើយថ្ងៃមុនខ្ញុំថតជុំជាមួយម្ចាស់គាត់តែថ្ងៃនេះគាត់អត់មកទេដោយសារប្រហែលជាគាត់ទៅបោចស្មៅដាក់ទឹកដាក់អីហើយអស់ហើយខាងនោះគាត់ទៅដាំក្រោយប្រហែលជាបានប្រហែលជា4 5ថ្ងៃហ្នឹងយើងធំដែរហើយអានេះជាងកន្លះខែចិត្តមួយខែចិត្តល្មមកាត់ឲ្យស្ពៃនេះហើយស្ពៃនេះស្ពៃជើងទាបងប្អូនស្ពៃជ្រក់ណាតែមិនដឹងថាឆ្នាំនេះបាន1គីឡូប្រហែលអីប្រហែលទេបងប្អូនអើយខ្លាចតែថោកអីហើយចាប់ដើមក្តោបតិចនេះចាប់ដើមក្តោបហើយបងហើយស្ពៃនេះល្អណាស់បងប្អូននេះស្ពៃមកគុំវិញចូលចង់1គីឡូបងប្អូនហើយនេះអត់ទាន់គ្រប់អាយុកាត់ទេបងប្អូនស្ពៃជ្រក់ស្ពៃជើងទាហើយចាំមើលគាត់កាត់ចាំមកថតលេងម្ដងទៀតបើនិយាយពីទេសភាពបងប្អូនមើលនេះអូយទាំងខៀវសង្ងាត់បងប្អូនស្រស់ស្អាតមែនតែនហ្មងហើយក៏ដាំជាប់នឹងមាត់អាងក៏ពេញពួយយើងតែម្ដងហើយបើនិយាយពីសឡឹងទៅខាងនោះវិញមើលមានទឹកមានអីមានឈូកមានអីគ្រប់មុខបងប្អូនក៏ដាំជាប់នឹងមាត់អាងក៏ពេញពួយយើងហើយត្រជាក់ម៉ោងនេះម៉ោង3ហើយមេឃរៀងសន្ទុំទៀតត្រជាក់លហឹបហ្មង